ការណៃអគីភៃផ្ទុសេខ្សែផ្សើងបែកផ្កាផ្កាផ្គ្រឿងលွမ်းផាំងផាំងនិងបដាលទៅជាការឆាបឆេះនៅខ្សែកាប់និងរៀបដាលទៅដល់ខ្សែបណ្ដាញតង់ຊុងទៀបរបស់អគិសនីកម្ពុជាបានបង្កទៅជាការភ្ញាក់ផ្អើលទៅដល់ប្រជាពលរដ្ឋនាំគ្នាយកនូវបំពុងពលលុតអគីភៃមកបាញ់ពលលុតអស់ចិត្ត20បំពុងក៏នៅតែមិនរលត់ធ្វើបានរៀបការនេះបន្តទៅកាន់សមត្ថកិច្ចមូលដ្ឋានដើម្បីហៅនូវរថយន្តពលលុតអគីភៃមកជួយអន្តរាគមន៍ ហេតុការណ៍នេះបានបកកោសល្យមាននៃការផ្ទុះផ្អើលកាលពីវេលាម៉ោង1:30នាទីយប់រំលងអាធ្រាត្រឈានចូលថ្ងៃទី6ខែឧសភាឆ្នាំ2022នៅចំណតមុកដេប៉ូប្រេងអន្តរជាតិតេឡាលឺផ្លូវ2នៅក្នុងសង្កាត់ទឹកថ្លាខណ្ឌសែនសុខរាជធានីភ្នំពេញ បន្តពីទទួលបាននៅព័ត៌មានថាមានករណីឆ្លងនៅចរន្តអាកិសនីនៅចំណុចកាត់ហេតុខាងលើនេះអញ្ញាធរអាកិសនីកម្ពុជាបានផ្អាកនៃការគ្រប់គ្រងចរន្តអាកិសនីបណ្ដាអាសន្ននៅ P33 FP ដើម្បីឲ្យក្រមការងារបច្ចេកទេសជួយសម្រួលទៅដល់កម្លាំងនគរបាលពន្លត់អគ្គីភ័យការពន្លត់ភ្លើងដែលកំពុងតែចាប់ឆេះចេញពីខ្សែកាបហើយរៀបដាស់ឆេះទៅដល់ខ្សែបណ្ដាញតង់ຊុងទៀបរបស់អាកិសនីកម្ពុជានេះ បន្តមករថយន្តពន្លត់អគ្គីភ័យ11គ្រឿងរបស់ការិយាល័យបងការនិងពន្លត់អគ្គីភ័យនៃស្នងការនគរបាលរាជធានីភ្នំពេញបានបានដឹកពន្លត់អស់ទឹកគំនាស់ឡានទៅភ្លើងបានរលត់ទៅវិញនិងបានបានបង្កឲ្យមាននូវគ្រោះថ្នាក់ទៅដល់អាយុជីវិតរបស់ប្រជាពលរដ្ឋឬឆេះលំនៅឋាននោះឡើយ បច្ចុប្បន្ននេះបន្ទាប់ពីកម្លាំងនគរបាលបរលុតអគីភ័យសហការជាមួយនឹងកម្លាំងសម្បត្តិកិច្ចមូលដ្ឋានបានបានពន្លត់ឧរិយរលហើយនោះក្រមការងារបច្ចេកទេសរបស់អគីសនីកម្ពុជាឯនេសេបាននឹងកំពុងធ្វើការពិនិត្យដើម្បីជួសជុលនិងព្យាបាលនូវចរន្តជូនអតិថិជនឲ្យឆាប់មានចរន្តអគីសនីប្រព្រឹត្តឡើងវិញនៅម៉ោង6:00នាទីព្រឹកនៅថ្ងៃដដែល។